ច័ន្ទមនីខ្ញុំជាកីឡាករលេងធេនីសក៏វាយកូនបាល់សម្រាប់ក្លឹប Tennis Cambodia ពោះតាំងពីទូចធេនីសដូចជាកីឡាដែលខ្ញុំលេងបងជាងគេហើយជាកីឡាដែលប៉ាខ្ញុំហើយបងប្រុសខ្ញុំទាំងពីរនាក់ក៏លេងដែរតែខ្ញុំដូចមាន inspiration ពីគាត់ទាំងបីឲ្យលេងធេនីសកីឡាហ្នឹងខ្ញុំដូចមានចិត្តស្បាយជាងគេពេលលេងខ្ញុំចង់ក្លាយជា player ដែលឡើង level pro បានចេញទៅក្រៅប្រទេសច្រើនហើយប្រកួតច្រើនហើយឈ្នះពានច្រើនដែរខ្ញុំគ្រាន់តែចង់ឲ្យលេងកីឡាហ្នឹងឲ្យច្រើនពីប្រកួតដែលខ្ញុំតំបានចេញក្រៅលើកទី1គឺនៅសៃឡង់កានៅដើមឆ្នាំហ្នឹងឈ្នះប្រកួត decathlon ហើយ Tennis Cambodiaដែលដែរគេ set up ឲ្យយើងវិញខ្ញុំបានលេខ1ក្រោម18ឆ្នាំតាំងពីដើមឆ្នាំហ្នឹងហើយហើយដូចឆ្នាំមុនហ្នឹងដែរចាប់ពីហ្នឹងដូចជាប៉ុន្តែញ៉ាំអាហារ proportion ដែរកុំញ៉ាំច្រើនពេកឬក៏ too much fast food or any of that stay hydrated ញ៉ាំទឹកច្រើនខ្ញុំជឿផឹកទឹក Vital ព្រោះ Vital ងាយស្រួលរកណាស់ដូចនៅសាលអំពេចកន្លែងដែលខ្ញុំ work hard រាល់ថ្ងៃលេងធេនីសប៉ុន្តែចេញទៅក្រៅក្រាងក៏ឃើញ Vital លក់ដែរហើយលើកទី2ក៏ស្រួលកាន់ដែរព្រោះដូចដបទឹក1លីត្រកន្លះគឺខ្ញុំពេញចិត្តណាស់ព្រោះមានទឹកគ្រាន់តែខ្ញុំញ៉ាំពេលហាត់ហើយរាល់ថ្ងៃដែរហើយលើកទី3គឺជា quality ដោយយើងអាចឃើញនៅលើកេះមាន label បង្ហាញថា Vital ទួស្គាល់ពីជាតិហើយអន្តរជាតិដោយ ISO ដើម្បីបានសុខភាពល្អយើងត្រូវចូលរួមលេងកីឡាទាំងអស់គ្នាហើយប្រសាទឹកហើយគ្រប់គ្រាន់ហើយជ្រើសរើសទឹកដែលមានគុណភាពល្អ